Silver Cambodia ឯកទេសជាបាសុភាពសុភ័ក្រនោះដំភាពបាទនៅក្នុងនោះដែរគឺសម្តេចតេជោលោកបាទប្រកាសយកថ្ងៃទី9ខែវិច្ឆិកាធ្វើពិធីទទួលទានអំបុកខ្មែរទូទាំងប្រទេសបាទគឺសម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានប្រកាសយកថ្ងៃទី9ខែវិច្ឆិកាឆ្នាំ2019ខាងមុខនេះដើម្បីរៀបចំពិធីទទួលទានអំបុកខ្មែរនៅទូទាំងប្រទេសក្នុងគោលបំណងការពារជាតិសាសនានិងព្រះមហាក្សត្រយុទ្ធនាការនេះបាទត្រូវបានប្រកាសនៅក្នុងគណៈដែលសម្តេចតេជោអញ្ជើញចែកវិញ្ញាបនបត្រនិងសញ្ញាបត្រជូនដល់សិស្សថ្នាក់វិជ្ជាជីវៈគរុកោសលនិងនិស្សិតបញ្ចប់ថ្នាក់បរិញ្ញាបត្រជាន់ខ្ពស់ប្រមាណជាជាង 1,000 នាក់បាទនៅឯមជ្ឈមណ្ឌលសន្និបាតនិងពិព័រណ៍កោះពេជ្រកាលពីព្រឹកមិញនេះបាទទន្ទឹមនឹងការប្រកាសនេះដែរគឺសម្តេចតេជោបានអំពាវនាវទៅកាន់ថ្នាក់ដឹកនាំនិងសកម្មជនគណបកប្រជាជនទាំងអស់ត្រូវរៀបចំនឹងធានាបានថាមានអំបុកហូបគ្រប់គ្នាតែម្ដងគឺនៅថ្ងៃទី9ខែវិច្ឆិកាខាងមុខនេះសម្តេចអំពាវនាវឲ្យប្រជាពលរដ្ឋចូលរួមហូបអំបុកចាប់ពីថ្ងៃទី9រហូតដល់ថ្ងៃទី12ខែវិច្ឆិកាដើម្បីរួមការពារជាតិសាសនានិងព្រះមហាក្សត្របាទសូមជម្រាបជូនប្រិមិត្តផងដែរថាសម្តេចតេជោបានបញ្ជាក់រួចហើយថាបុណ្យអុំទូកឆ្នាំនេះគឺនៅតែប្រពៃធម្មតាទោះបីជាមានផែនការផ្ដួលរំលំរបស់ទុនដិតសំរងស៊ីក៏ដោយសំរងស៊ីបានប្រកាសវិលត្រឡប់មកកាន់កម្ពុជានៅថ្ងៃទី9ខែវិច្ឆិកាឆ្នាំ2019ខាងមុខក្រុមបំណងដើម្បីផ្ដួលរំលំរាជរដ្ឋាភិបាលស្របច្បាប់របស់កម្ពុជាដែលចំនឹងឱកាសនៃពិធីបុណ្យអុំទូកឆ្នាំ2019នេះតែម្ដងជាធម្មតាអំឡុងព្រះរាជពិធីបុណ្យជាតិមួយនេះប្រជាពលរដ្ឋជិតឆ្ងាយធ្វើដំណើរមកចូលរួមទេសនាបុណ្យអុំទូកនៅឯមុខព្រះបរមរាជវាំងដែលធ្វើឲ្យរាជធានីព្រំពេញគឺមានមនុស្សច្រើនកុះករមែនទែនសម្តេចតេជោលោកបានបញ្ជាក់ថាមានតែ1ម៉ែត្រក៏អុំដែរដើម្បីសំពងក្បាលអ្នកឯងខ្ញុំបន់ឲ្យតែដល់ថ្ងៃនោះទេសម្តេចបន្តថាកាលមុនទឹកនៅសល់3ម៉ែត្ររាជរដ្ឋាភិបាលអត់រៀបចំពិធីបុណ្យអុំទូកទេឆ្នាំទៅមុននេះទឹកមានកម្ពស់5ម៉ែត្រដែលអាចរៀបចំបានតែឆ្នាំនេះទោះបើធ្លាក់នៅត្រឹមតែ1ម៉ែត្រក៏ត្រូវតែយកទូកមកអុំដែរបាទយកទូកតូចទៅអុំបាទ